អូខេសួស្តីប្រិយមិត្តបងប្អូនកម្ពុជាទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះគឺយើងនិយាយអំពីកម្ពុជារថយន្តដែលមានតម្លៃថ្លៃទាំង10នៅកម្ពុជាប្រចាំឆ្នាំ2020ដែលទី10នោះក៏បានទៅលើរថយន្ត Mercedes Maybach Pullman វាមានតម្លៃចេញពីក្រុមហ៊ុនប្រមាណ 615,000 ដុល្លារវាមានប្រវែងមិនដោយ 255.9 អ៊ីងម៉ាស៊ីនចំណុះ6លីត្រចំនួន12តម្រៀបជា Azovi មានកម្លាំង523សេះនិងកម្លាំង Top 830 Newton Meter និងមានល្បឿនកម្ពូល250 km ក្នុង1ម៉ោងទី9នោះគឺបានទៅលើរថយន្ត Rolls-Royce Phantom Limelight Collection ឬក៏ Edition វាមានតម្លៃចេញពីក្រុមហ៊ុនប្រមាណ 650,000 ដុល្លារហើយវាបង្កើតឡើងត្រឹមតែ25គ្រឿងប៉ុណ្ណោះគោលបំណងរបស់ក្រុមហ៊ុនគឺបង្កើតរថយន្តនេះឡើងសម្រាប់តែបុគ្គលដែលល្បីល្បាញហើយតែងតែបង្ហាញខ្លួនជាសាធារណៈនៅលើឆាកអន្តរជាតិតែប៉ុណ្ណោះវាមានស៊ីឡាំងចំណុះ 6.7 លីត្រចំនួន12តម្រៀបជា SUV និងមានកម្លាំង453សេះនិងកម្លាំង Torque 720 Newton Meter វាមានទម្ងន់5840 pound ឬស្មើនឹង2649 គីឡូក្រាមវាអាចរត់ពី0ទៅដល់60ម៉ាយក្នុង1ម៉ោងចំណាយពេល 5.7 វិនាទីនិងមានល្បឿនកម្ពូល250គីឡូម៉ែត្រក្នុង1ម៉ោងទី8នោះគឺរថយន្ត Porsche 918 Spyder Wayside Package តម្លៃចេញពីក្រុមហ៊ុនប្រមាណ 845,000 ដុល្លារគិតតែតម្លៃឡានតេមិនគិតពី option ដែលយើងបន្ថែមទៅលើវាដូចជាពណ៌ Wayside Package និងផ្សេងផ្សេងទៀតវាមានត្រឹមតែ918គ្រឿងប៉ុណ្ណោះនៅលើលោកវាមានស៊ីឡាំងចំណុះ 4.6 លីត្រចំនួន8តម្រៀបជា SUV មានកម្លាំង887សេះគិតបញ្ចូលទាំងកម្លាំងសេះនិងកម្លាំង motor ទាំងពីររបស់វានិងកម្លាំង torque 1280 Newton Meter វាអាចរត់ពីល្បឿន0ទៅ60ម៉ាយក្នុង1ម៉ោងចំណាយពេលត្រឹមតែ 2.5 វិនាទីតែប៉ុណ្ណោះនិងល្បឿនកម្ពូល344គីឡូម៉ែត្រក្នុង1ម៉ោងទី7គឺរថយន្ត McLaren Senna 2020តម្លៃចេញពីក្រុមហ៊ុនប្រមាណ1លានដុល្លារវាមានស៊ីឡាំងចំណុះ4លីត្រចំនួន8តម្រៀបជា SUV និងមានកម្លាំង789សេះនិងកម្លាំង torque 800 Newton Meter វាអាចរត់ពីល្បឿន0ទៅ60ម៉ាយក្នុង1ម៉ោងចំណាយពេលត្រឹមតែ 2.8 វិនាទីតែប៉ុណ្ណោះនិងល្បឿនកម្ពូល322គីឡូម៉ែត្រក្នុង1ម៉ោងទី6នោះគឺរថយន្ត McLaren P1 វាមានតម្លៃតទេចេញពីក្រុមហ៊ុនប្រមាណ 1.15 លានដុល្លារហើយតម្លៃសរុបគឺអាស្រ័យទៅលើ option ដែលយើងបានបន្ថែមទៅលើវាវាមានត្រឹមតែ375គ្រឿងប៉ុណ្ណោះនៅលើលោកវាមានស៊ីឡាំងចំណុះ 3.8 លីត្រចំនួន8តម្រៀបជា SUV មានកម្លាំង727សេះជាមួយនឹងកម្លាំង motor 177សេះនិងកម្លាំង torque 1491 Newton Meter វាអាចរត់ពីល្បឿន0ទៅ100ម៉ាយក្នុង1ម៉ោងចំណាយពេលត្រឹមតែ 4.7 វិនាទីតែប៉ុណ្ណោះនិងល្បឿនកម្ពូល349គីឡូម៉ែត្រក្នុង1ម៉ោងទី5គឺរថយន្ត Ferrari LaFerrari មានតម្លៃចេញពីក្រុមហ៊ុនប្រមាណ 1.4 លានដុល្លារវាមានត្រឹមតែ499គ្រឿងប៉ុណ្ណោះវាមានស៊ីឡាំងចំណុះ 6.3 លីត្រចំនួន12តម្រៀបជា SUV និងមានកម្លាំង789សេះចេញពីម៉ាស៊ីននិង161សេះទៀតចេញពី motor អគ្គិសនីរបស់វានិងកម្លាំង torque សរុប969 Newton Meter វាអាចរត់ពីល្បឿន0ទៅ60ម៉ាយក្នុង1ម៉ោងចំណាយពេលត្រឹមតែ 2.6 វិនាទីនិងល្បឿនកម្ពូល351គីឡូម៉ែត្រក្នុង1ម៉ោងទី4នោះគឺរថយន្ត Mercedes Maybach G650 Landrover វាមានត្រឹមតែ99គ្រឿងប៉ុណ្ណោះនៅលើលោកវាមានតម្លៃប្រមាណ 1.5 លានដុល្លារវាមានស៊ីឡាំង12តម្រៀបជា SUV មានកម្លាំង621សេះនិង Torque 1000 Newton Meter វាអាចរត់ពីល្បឿន0ទៅ60ម៉ាយក្នុង1ម៉ោងដោយចំណាយពេល 5.8 វិនាទីនិងល្បឿនកម្ពូល180គីឡូម៉ែត្រក្នុង1ម៉ោងទី3គឺ Ferrari LaFerrari Aperta មានតែ210គ្រឿងប៉ុណ្ណោះនៅលើលោកវាមានស៊ីឡាំងចំណុះ 6.3 លីត្រចំនួន12តម្រៀបជា SUV ដែលអាចផលិតកម្លាំងសេះសរុប949សេះនិង Torque 900 Newton Meter វាអាចរត់ពីល្បឿន0ទៅ124ម៉ាយចំណាយពេលត្រឹមតែ7វិនាទីប៉ុណ្ណោះនិងល្បឿនកម្ពស់351គីឡូម៉ែត្រក្នុង1ម៉ោងទី2គឺ Bugatti Chiron មានតែ500គ្រឿងប៉ុណ្ណោះបច្ចុប្បន្នវាមានតម្លៃជិត3លានដុល្លារវាមានស៊ីឡាំងចំណុះ8លីត្រចំនួន16តម្រៀបជា SW មានកម្លាំង1479សេះនិងកម្លាំង Torque 1600 Newton Meter វាអាចរត់ពីល្បឿន0ទៅ60ម៉ាយក្នុង1ម៉ោងចំណាយពេលត្រឹមតែ 2.5 វិនាទីតែប៉ុណ្ណោះនិងល្បឿនកម្ពស់រហូតដល់420គីឡូម៉ែត្រក្នុង1ម៉ោងទី1នោះគឺបានទៅលើរថយន្ត Bugatti Chiron Sport 110 R&S វាមានតែ20គ្រឿងប៉ុណ្ណោះនៅលើលោកបច្ចុប្បន្នវាមានតម្លៃ3,260,000ដុល្លារវាមាន spec ដូចទៅនឹង Bugatti Chiron ដែរគឺវាមានស៊ីឡាំងចំណុះ8លីត្រចំនួន16តម្រៀបជា SW វាមានកម្លាំង1479សេះនិងកម្លាំង torque 1600 Newton Meter អញ្ចឹងវាក៏មានល្បឿនកម្ពស់រហូតដល់420គីឡូម៉ែត្រក្នុង1ម៉ោងដែរវាលើសតែវត្ថុធាតុដើមដែលបំពាក់នៅខាងក្នុងនិងខាងក្រៅមួយចំនួនដែលរចនាជាមួយនឹងទង់ជាតិនៃប្រទេសបារាំងដែលជាប្រទេសដែលក្រុមហ៊ុននេះបានចាប់កំណើតអរគុណសម្រាប់ការតាមដានទស្សនាសូមជួយចុច Like Sub ឲ្យអត់មានម្នាក់មួយផងជួបគ្នាវីដេអូក្រោយ